បាទត្រឡប់មកវិញទៀតហើយសួស្តីអ្នកទាំងអស់គ្នានេះអឺថ្ងៃនេះខ្ញុំមកបរៀនពីរបៀបប្ដូរ admin ខ្មែរពី admin ខ្មែរទៅជា admin បរទេសហើយអ្វីដែលធ្វើដំបូងគេមកនេះគឺខ្ញុំបើក VPN ឥឡូវខ្ញុំប្ដូរពី admin ខ្មែរមកកាណាដាហើយនេះរបស់ខ្ញុំនេះខ្មែរហើយចឹងយើងឆែកមើលនេះ whoer.net យើងចង់ដឹងណាថាមិនយើងទៅមើលនេះសិនតើវាជាប់ខ្មែរអត់អឺជាប់កាណាដាឬក៏អត់ពេលហើយបន្ទាប់មកទៀតនេះក្បាច់នេះតាមពិតវា view ដែរចូលមកនេះ web store ខ្ញុំប្រើជាមួយនឹង Reflect GPS អញ្ចឹងអាហ្នឹងគេហៅនេះដូចជាខ្ញុំដាក់ note មួយណាចេះនេះ location នេះ location guard V3 អាហ្នឹងយើងប្រើដូច GPS យើងយើងចូលខ្ញុំតឡើង extension មួយសិននេះតែប៉ុតខ្ញុំអត់ខានប្រើ view ដែរតែដោយសារតែចង់ធ្វើវីដេអូរបៀបប្ដូរហ្នឹងសាកមើលចាំតិចឲ្យវាដើរពេញសិននេះនេះពេញហើយហេយើងយើងយើងមកថ្លើមសុនចឹងតាមពិតគេគេនេះគេគេមានគេរបៀបគេប្ដូរវាច្រើនគេធ្វើគេច្រើនគេគេមានរបៀបធ្វើច្រើនបើខ្ញុំអត់ទេដោយសារតែខ្ញុំដឹងថាត្រូវធ្វើមិនកាន់ដាវនៅកន្លែងណាកន្លែងណាអញ្ចឹងខ្ញុំចូលមកកន្លែងហ្វិចនេះមកអូនេះនេះនេះកាន់ដានកន្លែងនេះហើយអញ្ចឹងនេះកោះអីគេនេះ Vancouver នេះជំរឿនេះនេះដូចគ្នាអញ្ចឹងណាអញ្ចឹងខ្ញុំស៊ូមមកខ្ញុំយកមកដាក់នៅម្ដុំហ្នឹងហ្មងអញ្ចឹងយើងដៅវាមកនេះ allow this time អញ្ចឹងវាជាប់នៅហ្នឹងណាOK អញ្ចឹងពេលដែលជាប់ហ្នឹងហើយឥឡូវខ្ញុំចូលមក Facebook នេះអឺលេខមួយខ្ញុំសាក Facebook ខ្ញុំវានេះនេះនេះវាយើងវាយនេះណាយើងចង់ដឹង Facebook យើងវានៅណាចូលនៅភ្នំពេញអញ្ចឹងចាំមើលកាប់បដូរដូចជាមួយសប្តាហ៍ទៅវាអាចទៅដល់វាអាចបដូរ location បាននេះបដូរ primary នេះ primary location នេះអញ្ចឹងមកអញ្ចឹងហើយវាបដូរទូទៅគឺខ្ញុំឃើញចឹងអញ្ចឹងនេះចូលខ្ញុំចូលមកដល់ Market Place នេះខ្មែរយើងណាភ្នំពេញណាអញ្ចឹងបន្ទាប់មកទៀតយើងចុចឡើងនេះ allow this time មកវាមកដល់ហេវាមកចឹងហើយយើង apply មកពេលដែល apply អានេះវាបដូរដែរកន្លែង market បដូរពេលដែលធ្វើអញ្ចឹងហើយអឺអានេះ account ថ្មីណាដែលពីមុនខ្ញុំធ្វើហើយវាអាចបានផលបានផលលឿនពេលដែលធ្វើហ្នឹងហើយនេះយើងយកមកចូលនេះមក check in ចឹងដែល check in នេះនេះ location មិញនៅក្នុងនេះចឹងនេះ copy ដើម្បី check in ចូលទៅក្នុងនេះហ្នឹងអានេះវានៅនេះ BC នេះចឹងខ្ញុំចុចយកអាហ្នឹងទៅខ្ញុំវាយពាក្យ hello អញ្ចឹងវាជាការស្រេចអឺធរដងខ្ញុំធ្វើអញ្ចឹងវាបានផលលឿនណាឥឡូវចាំមើលមួយថ្ងៃពីរទៀតតើវាជាប់អត់បាទអរគុណវីដេអូនេះមានតែប៉ុណ្្នឹងអរគុណច្រើនបាទជម្រាបលា។